ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះពីគីមតាវីឡុកនឹងលើកយករឿងនិទានមួយក្រោមចំណងជើងថារឿងអណ្ដើកនិងទន្សាយថ្ងៃមួយទន្សាយបានឃើញអណ្ដើកវាក្កឹមក៏មើលញ៉ាំអណ្ដើកថាវាយឺតអញ្ចឹងពេលណាទៅទៅដល់កោដៅអណ្ដើកខឹងណាស់ក៏តបទៅទន្សាយវិញយើងគ្រាន់តែវាលេងលេងទេបើវាលឿនអញតាមទាន់ទេទន្សាយក៏បង្គាប់អណ្ដើករូបប្រណាំងអណ្ដើកក៏ទទួលយល់ព្រមការប្រកួតពួកគេចាំឲ្យកង្កែបធ្វើជាអ្នកកាត់ក្តីការប្រកួតរូបប្រណាំងក៏បានចាប់ដើមអណ្ដើកដើរយឺតយឺតឯទន្សាយផ្លោះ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 ទន្សាយរត់ដាច់អណ្ដើកយ៉ាងឆ្ងាយជឿជាក់ថាវាឈ្នះការប្រកួតនេះពិតប្រាកដក៏ដេកលេងមួយព្រះសិនពេលភ្ញាក់ឡើងនឹកឃើញការប្រកួតនិងលទ្ធផលក៏ស្ទុះភ្លាមទៅទីព្រាត់ប៉ុន្តែយឺតពេលទៅហើយព្រោះអណ្ដើកមកដល់ទីមុនហើយតើរឿងទីនេះចង់ទូមានទីអ្វីដល់បងប្អូនធ្វើជាមនុស្សត្រូវប្រុងប្រយ័ត្នជានិច្ច2ការមើលងារអ្នកដទៃនាំឲ្យខ្លួនអស់សេចក្តីថ្លៃថ្នូរ3ការពន្យាពេលអាំងនេះអាំងនោះគឺជាការកេងប្រមាញ់ខ្លួនឯងសូមអរគុណបងប្អូនបងប្អូនចូលចិត្តរឿងនេះខ្ញុំសូមបងប្អូនចូលចិត្ត Subscribe ផងបាយ